របៀបប្រើប្រាស់កម្មវិធី Flutter តើអ្នកមានធ្លាប់ស្គាល់ទេតើ Flutter គឺជាកម្មវិធីអ្វីដូចជាខ្ញុំសូមបើកកម្មវិធី Flutter តាមដងនេះគឺជាកម្មវិធី Flutter ដែលបានស្ទាល់ហើយនៅលើកុំព្យូទ័រខ្ញុំលើកទៅធ្វើការរ៉ាន់មួយតាមដងបន្ទាប់ពីរ៉ាន់ហើយវានឹងចេញភ្លើងលើកាមេរ៉ាលែនកាមេរ៉ារបស់អ្នកដែលមាននៅលើកុំព្យូទ័រនេះហើយវាចេញមេសេដូច្នេះគឺថាyou are not controlling window meeting pressure មានន័យថាឥឡូវនេះកម្មវិធី Flutter គឺវាចាប់យកកម្មវិធី window meeting pressure នេះដើម្បីប្រើប្រាស់ control panel ពី option ក្នុង Flutter ទាំងដងទីក្រុងដែលទីលើវាហេតុពីថា pressure throttle everyone has his origin story thisissue នេះជា option រូបនេះរូបទាំង3 option នេះគឺជា option ដែល Flutter score ទី1គឺបើលៀនបាត់ដៃឡើងត្រង់ដាក់នៅចំពីមុខកាមេរ៉ារបស់អ្នកមានន័យថាធ្វើឲ្យ stop ទៅលើអ្វីមួយក្នុង Flutter ក្តាប់មានដៃបែបមានដៃមុខឆ្វេងដាក់ចំមុខកាមេរ៉ាមានន័យថាដើរថយក្រោយឬក៏ឲ្យអ្វីមួយមុខថយក្រោយវិញក្តាប់ដៃឆ្វេងដាក់មានដៃមុខខាងស្ដាំមានន័យថាឲ្យកម្មវិធីក៏ជំនាញក៏យើងតាមមួយដើរទៅខាងមុខបន្តទៀតទៅពីនេះនេះគឺជាចំណាយរបស់ Flutter ដែលមាន support មាន away from 1-2 set feet away តែមានអាចចាប់បានជំនាញចាប់ពី1ទៅ6 feetនេះគឺជាសកម្មភាពលៀបបាតដៃត្រង់លើដាក់ចូលក្នុងកុំព្យូទ័រហើយនេះគឺជាសកម្មភាពផ្លាស់ប្ដូរបទចម្រៀងឬក៏រឿងក្រៅខេរបស់អ្នកនេះគឺជាកម្មវិធីអូឌីតូរីក្រៅដោយតែអបសនបានមិនមែនដែរគឺសូមធ្វើការពីសូមធ្វើការតែម្ដងហើយគឺសូមណែនាំផងថាកម្មវិធី Factor គឺវាសពតមួយកម្មវិធីមួយមុខដូចជា iPhone Spotify WinAM WMP Chrome YouTube Pandora Netflix និង Chromehead នេះចាំ Flutter គឺវា support លើកម្មវិធីដែលប៉ុណ្ណេះនោះវាមិន support ទៅកម្មវិធីទាំងស្រុងទេទៅពុកកាតទៅក៏ទៅហើយខ្ញុំធ្វើការបើកនេះគឺជាកម្មវិធី window meeting pressure ខ្ញុំបានដំឡើងនៅក្នុងកុំព្យូទ័រខ្ញុំហើយវា support លើកម្មវិធីមួយដែរក្នុងចំណោមកម្មវិធីទាំងអស់ហើយគឺជាកម្មវិធី default របស់ Windows រាប់តម្រងយកតែបាច់ដំឡើងឲ្យគឺទៅទេហើយខ្ញុំធ្វើការ playសារបដាក់បើក្តាប់មេដៃដោយលៀនដៃដោយក្តាប់ដៃហើយលៀនដៃនឹងឈរលើដាក់ក្នុងកាមេរ៉ាតាមរយៈរបស់ play ហើយគឺទៅថាវាស្គាល់លោកជាលោកនៅសុខភាពរបស់យើងហើយសូមជួយចាដូរមកវាដោយឲ្យរបស់យើងដល់ទៅទៀតទៅដាក់ហើយ
នេះវាមិនចេះពុយបែបនេះទិញអត់មានចំណាយថែមការគឺ free តែម្ដងគឺនៅរាល់ចូលទៅក្នុង Google ហើយវា platform download នោះគឺវានឹងមិនចេញខ្លាំង download វាមានងាយហើយសាប់តែ Google ទៅតាមវាថាណាវាមានឡើងសេះត្រង់ណា